តរឿងថ្មីរឿងតាចេមសុកតិចចេមសុកគាត់មនុស្សភ្លើធ្វើចេះបាទខ្ញុំឃើញឃ្លីបវីដេអូគាត់មួយដែលគាត់បាននិយាយវាយប្រហារទៅលើមេធាវីស្ម័គ្រចិត្តសម្ដេចតេជោហើយគាត់ធ្វើព័ត៌មានទុកគាត់មិនទាំងដឹងថាតើមេធាវីដែលត្រូវការពីក្តីឲ្យជនរងគ្រោះនោះមកប្រភពពីណាផងគាត់បែរជានិយាយថាមេធាវីរដ្ឋាភិបាលនៅក្នុងពិភពលោកយើងនេះរាជរដ្ឋាភិបាលណាប្រទេសណាក៏ដោយសឹកតែមានមេធាវីការពារណាសឹកតែមានមេធាវីការពារការពាររាជរដ្ឋាភិបាលក្នុងករណីដែលប្រទេសណាមួយមានវិវាទនឹងគ្នាតាមផ្លូវច្បាប់តាមផ្លូវការទូតអីគេមានមេធាវីគេមានអ្នកច្បាប់សម្រាប់ការពាររដ្ឋាភិបាលដោយឡែកមេធាវីស្ម័គ្រចិត្តសម្ដេចតេជោគឺជាក្រុមមេធាវីស្ម័គ្រចិត្តដែលសម្ដេចតេជោហ៊ុនសែននិងសម្ដេចកតេប្រមបណ្ឌិតបានបង្កើតឡើងក្នុងគោលបំណងជួយការពារផ្លូវច្បាប់ចំពោះប្រជាពលរដ្ឋក្រីក្រជាពិសេសស្ត្រីទន់ខ្សោយដែលគ្មានលទ្ធភាពទៅតតាំងក្តីតាមផ្លូវច្បាប់សួរថាតើប្រមុខរាជរដ្ឋាភិបាលបង្កើតក្រុមមេធាវីស្ម័គ្រចិត្តមួយដើម្បីទុកជួយការពារពលរដ្ឋស្លូតត្រង់ការពារពលរដ្ឋតាមផ្លូវច្បាប់តើជាហេតុផលបង្ហាញថាប្រទេសជាតិយើងរងនៅអំពើអយុត្តិធម៌ទេមិនទេរឿងអយុត្តិធម៌ពិភពលោកយើងនេះនៅកន្លែងណាក៏មានសំបីតែរាល់ថ្ងៃហ្នឹងក៏មានហើយអយុត្តិធម៌លំដាប់ពិភពលោកអ៊ីស្រាអែលទម្លាក់គ្រាប់សម្លាប់ជនជាតិប៉ាឡេស្ទីនគឺជាអក្រិតជនសង្គ្រាមអក្រិតជនមេខ្លោងប្រឡាយពុជសាសន៍តុលាការអន្តរជាតិចេញនីការចាប់ខ្លួនសួរថានរណាចាប់បានបើសហរដ្ឋអាមេរិកពីអញ្ចឹងអ្នករងគ្រោះជានរណាដែលទទួលនៅភាពអយុត្តិធម៌គឺពលរដ្ឋស្លូតត្រង់ប៉ាឡេស្ទីនដែលគាត់កំពុងរងគ្រោះដោយអំពើប្រឡាយពុជសាសន៍អក្រិតកម្មសង្គ្រាមនេះដែលបង្កឡើងដោយអ៊ីស្រាអែលឃើញទេអញ្ចឹងយើងនិយាយទៅរយុទ្ធធម៌ហ្មងបាទអានេះខ្ញុំគ្រាន់តែឧទាហរណ៍ទេរុស្ស៊ីវាយអ៊ុយក្រែនយុទ្ធធម៌នៅណាតឡាការចេញចេះតែចេញទៅអាណាទាហានចាប់ពូទីនដើរជុំវិញពិភពលោកទៅកូរ៉េចេញពីកូរ៉េមកវៀតណាមនេះចេញពីវៀតណាមទៅវិញមានណាហ៊ានបាទតឡាការអន្តរជាតិណាចាប់អានោះវាគ្រាន់តែជានិមិត្តរូបគ្រាន់តែជាការធ្វើប្រកបកិច្ចឲ្យល្អមើលទេតែបើថាអនុវត្តច្បាប់ពីអត់ទេអញ្ចឹងក៏លេចមកលើយើងមកមើលសុកយើងថ្នាក់ដឹកនាំបានគិតគូរពីប្រព័ន្ធយុតិធម៌សម្រាប់ពលរដ្ឋស្លូតត្រង់ក្រីក្រតើខុសដែរណាមួយទៀតចង់ប្រាប់ចេមសុកមនុស្សភ្លើធ្វើចេះឲ្យបានជ្រាបថាការបង្កើតក្រុមមេធាវីស្ម័គ្រចិត្តសម្ដេចតេជោនេះគឺមិនពាក់ព័ន្ធប្រើប្រាស់ថវិកាជាតិទេគឺជាថវិកាផ្ទាល់ខ្លួនរបស់សម្ដេចតេជោហ៊ុនសែននិងសម្ដេចកតេប្រមបណ្ឌិតសុតសាទរួមទាំងថវិកាសប្បុរសជនមួយចំនួនទៀតដែលស្រឡាញ់មានក្តីអាណិតទៅដល់ណាពលរដ្ឋស្លូតត្រង់ពលរដ្ឋក្រីក្របាទអញ្ចឹងយើងសួរថាគាត់ខុសទេក៏អត់ខុសទេហើយរឿងក្តីនៅក្នុងតុលាការជុំវិញពិភពលោកប្រទេសណាក៏គេឲ្យមានមេធាវីដែរណាហើយបើចេមសុកឯងភ្លើអត់ដឹងអីផងណាមេធាវីរាជរដ្ឋាភិបាលគឺគេប្រើសម្រាប់ការពារក្តីរវាងរាជរដ្ឋាភិបាលជាមួយនឹងវិស័យផ្សេងផ្សេងឬក៏ប្រទេសផ្សេងផ្សេងមិនមែនយកមកប្រើដើម្បីការពាររឿងឯកជននៅក្នុងប្រទេសទេដោយឡែកមេធាវីស្ម័គ្រចិត្តសម្ដេចតេជោឬក៏ក្រុមមេធាវីស្ម័គ្រចិត្តផ្សេងផ្សេងទៀតពួកគាត់ធ្វើសកម្មភាពការពារផ្លូវច្បាប់ជូនកូនក្តីណាទៅតាមច្បាប់
អត់មានពាក់ព័ន្ធទេជាមួយរាជរដ្ឋាភិបាលទេអញ្ចឹងនៅក្នុងប្រទេសកម្ពុជាបែងចែកច្បាស់លាស់ណាស់មេធាវីស្ម័គ្រចិត្តអាចនិយាយបានថាជាក្រុមឯកជនមិនពាក់ព័ន្ធជាមួយរដ្ឋទេដោយឡែកមេធាវីរាជរដ្ឋាភិបាលគឺជាមេធាវីដែលការពារផ្លូវច្បាប់សម្រាប់ស្ថាប័នជាតិបាទអញ្ចឹងខ្ញុំចេមសុកចេះដែរតែចេះបាននិយាយតែមិនយល់អំពីទស្សនវិជ្ជាច្បាប់អត់ដឹងថាមេធាវីគេប្រកាសឡើងដើម្បីអីទេអញ្ចឹងគាត់វាយប្រហារមួយចំណុចទៀតថាសម្ដេចដេជោឬសម្ដេចថាប្តីចាត់តាំងមេធាវីឲ្យទៅការពារក្តីជនរងគ្រោះបង្ហាញឲ្យឃើញថាប្រទេសកម្ពុជាគ្មានយុត្តិធម៌ទទួលស្គាល់ថាខ្លួនឯងគ្មានយុត្តិធម៌ទើបឲ្យមេធាវីទៅការយល់ឃើញបែបនេះគឺជាអំពើល្ងង់ខ្លៅរបស់ចេមសុកបាទគឺជាអំពើអវិជ្ជាផ្លូវច្បាប់របស់ចេមសុកណាការចាត់តាំងមេធាវីទៅការពារក្តីឲ្យជនរងគ្រោះគឺជាសមានចិត្តទឹកចិត្តរបស់ថ្នាក់ដឹកនាំដែលបានគិតគូរយកចិត្តទុកដាក់ជាមួយប្រជារាស្ត្រដែលគាត់មិនមានលទ្ធភាពតតាំងតាមផ្លូវច្បាប់ប្រទេសណាក៏គេមានមេធាវីការពារក្តីជូនពលរដ្ឋដែរណានេះជាសមានចិត្តជាទឹកចិត្តរបស់ថ្នាក់ដឹកនាំកម្ពុជាចំពោះពលរដ្ឋរបស់ខ្លួនបាទអញ្ចឹងរឿងក្តីនៅអាមេរិកគេមានមេធាវីការពារតើប្រទេសអាមេរិកហ្នឹងអត់យុត្តិធម៌ឥឡូវចេមសុកឯងពេលមានរឿងចូលតឡាការសួរថាចេមសុកឯងមានមេធាវីទេប្រទេសអាមេរិកមានមេធាវីទេអញ្ចឹងឲ្យតែមេធាវីការពារក្តីរឿងនីមួយនីមួយនៅក្នុងសាលាក្តីតើបង្ហាញអំពីរដ្ឋាភិបាលនៃប្រទេសនោះជួបរឿងអយុត្តិធម៌ឬយ៉ាងណាណាអញ្ចឹងចេមសុកឯងពិចារណាឡើងវិញផែងមណៈមិនចង់និយាយពាក្យអាក្រក់អសរោះទៅតាមវ័យចាស់របស់ចេមសុកឯងទេតែពេលខ្លះចេមសុកឯងភ្លើពេកល្ងង់ពេកបាទភ្លើពេកល្ងង់ពេកចេមសុកឯងមិនមែនអត់ចេះអីសោះទេចេះដែរចេះនិយាយហើយចេះនិយាយដែលគ្មានមូលដ្ឋានចេះគ្រាន់តែបានតែចេះនិយាយលើកហេតុផលតិចតួចអីវាមានតែនិយាយអំពីតម្រង់ផ្លូវច្បាប់ណាតើមេធាវីគេប្រកាសដល់បីអីចេមសុកឯងអត់ដឹងទេណារាល់ថ្ងៃនេះមេធាវីស្ម័គ្រចិត្តសម្ដេចតេជោនេះធ្វើការឯករាជ្យមិនវគ្គវិនជាមួយរាជរដ្ឋាភិបាលទេហើយពេលដែលមានការចាត់តាំងឲ្យចុះការពារក្តីទៅលើពលរដ្ឋស្លូតត្រង់ឬស្ត្រីទន់ខ្សោយពលរដ្ឋគាត់សប្បាយចិត្តណាជាក់ស្ដែងដូចឥឡូវនេះថ្មីថ្មីនេះសម្ដេចថាប្តីហ៊ុនម៉ាណែតបានចាត់តាំងអៃដាមគីតិចណាជាប្រធានក្រុមមេធាវីស្ម័គ្រចិត្តសម្ដេចអាចោចុះទៅជួយការពារក្តីជូនជនរងគ្រោះដែលចាញ់បោកក្រុមហ៊ុនលេងចណានេះជនរងគ្រោះសប្បាយចិត្តរំភើបរហូតដល់ជនរងគ្រោះខ្លះសក់ទឹកភ្នែកថាមិននឹកស្មានថាណាពួកគាត់មានការយកចិត្តទុកដាក់ពីសំណាក់សម្ដេចថាប្តីមានការយកចិត្តទុកដាក់ពីអៃដាមគីតិចដើម្បីមកការពារការពារក្តីតាមផ្លូវច្បាប់ជូនពួកគាត់ទេណាមកដល់ម៉ោងនេះតាមខ្ញុំដឹងអៃដាមគីតិចនិងក្រុមមេធាវីស្ម័គ្រចិត្តសម្ដេចតេជោបានជួបជនរងគ្រោះប្រមាណជាង 1,000 នាក់ហើយនិងបន្តជួបបន្តទៀតណាក្នុងបេសកកម្មការពារសិទ្ធិតាមផ្លូវច្បាប់ជូនជនរងគ្រោះនឹងដើម្បីរកយុត្តិធម៌ឲ្យជនរងគ្រោះសួរថាខុសទេអត់មានខុសទេហើយសួរថាដាក់ទៅអញ្ចឹងបង្ហាញពីប្រទេសអយុត្តិធម៌ទេអត់ទេពីពលរដ្ឋខ្លះគាត់អត់មានចំណេះដឹងផ្លូវច្បាប់គាត់អត់ដឹងថាការគាត់រងគ្រោះប៉ុន្តែគាត់អត់ដឹងថាគាត់ការពារខ្លួនដល់របៀបណាអញ្ចឹងការផ្ចង់ផ្ដើមការផ្ដួចផ្ដើមរបស់សម្ដេចតេជោរបស់សម្ដេចគតិប្រមិត្តណាក៏ដូចជារបស់សម្ដេចប្រដ័យហ៊ុនម៉ាណែតគឺដើម្បីជួយទៅដល់ពលរដ្ឋយើងដែលមានការខ្វះចំណេះដឹងលើផ្លូវច្បាប់ហ្នឹងខ្វះលទ្ធភាពការពារតតាំងក្តីតាមផ្លូវច្បាប់ហ្នឹង
បាទហើយបើចេមសុកឯងភ្លើអត់ដឹងអីចឹងមិនក៏មិនសួរផៃមកណាដើម្បីផៃមកណាឲ្យអាយឌីទៅនិយាយឲ្យមតិយោបល់ទៅនិយាយបើថាចង់និយាយអំពីមេធាវីសួរអ្នកច្បាប់សិនសួរមេធាវីសិនតើតើមេធាវីគេធ្វើអីមេធាវីមានតួនាទីធ្វើអីខ្លះណាប្រកបវិជ្ជាជីវៈតាមផ្លូវច្បាប់ការពារក្តីគ្រប់តម្រងគ្រប់អដែងគ្រប់រឿងជូនទៅដល់កូនក្តីមិនថាកូនក្តីជាអ្នករងគ្រោះមិនថាកូនក្តីជាអ្នកល្មើសទេគាត់គ្រាន់តែការពារផ្លូវច្បាប់តើហើយការការពារផ្លូវច្បាប់មិនមែនបង្ហាញថាប្រទេសនឹងវាអយុត្តិមានរឿងអយុត្តិធម៌ច្រើនណាអាមេរិកបារាំងនិយាយចំទៅមេធាវីមានជំនាញពិភពលោកគេប្រកាសដើម្បីការពារក្តីហ្នឹងណាណាសំបីតាចេមសុកឯងចេមសុកឯងភ្លីភ្លើលងើពកស្ងាស់ហ្នឹងបើសិនជាមានវិវាទឬក៏នរណាប្រដឹងមួយក៏ចេមសុកឯងត្រូវមេធាវីដែរចេមសមត្ថភាពចេមសុកឯងមិនអាចទៅតតាំងក្តីតាមផ្លូវច្បាប់ខ្លួនឯងបានទេណាអញ្ចឹងបើសិនជាចេមសុកឯងមិនបានជួយជនរងគ្រោះដោយអំពើផ្សេងផ្សេងទេចេមសុកឯងគួរលើកទឹកចិត្តគួរគ្រប់គ្រងនៅបេសកកម្មរបស់ក្រុមមេធាវីសមាជិកដែលការពារទៅលើជនសុខត្រង់នោះបាទអានឹងបានគេហៅថាចេមសុកឯងស្នេហាជាតិហើយចុះបើចេមសុកឯងមួយថ្ងៃអង្គុយឡាយសូរដល់ខ្លួនឯងអានេះវិញចេះអានោះវិញចុះណាគេគ្រប់យ៉ាងប្រទេសទាំងមូលគេចេះមិនស្មើខ្លួនហើយខ្លួននឹងស្នេហាជាតិស្អីគ្រាន់តែឡាយសូររលុយតាម YouTube នោះមានបានធ្វើកំមោស្រែងឯងមិនបានមកកូនកញ្ចក់ផែងវណ្ណៈផងផែងវណ្ណៈយ៉ាងហោចណាស់ក៏នៅក្នុងស្រុកជួយប្រជាជនបានខ្លះដែរទោះបីមិនបានច្រើនក៏បានខ្លះដែរហើយចេមសុកឯងបានជួយស្អីឥឡូវនៅក្នុងឡៃសូហ្នឹងបានស្អីខ្ញុំសួរចេមសុកឯងមើលណាអញ្ចឹងសរុបមកបើចេមសុកឯងភ្លើកុំធ្វើចេះសួរគេសិនចង់និយាយអំពីមេធាវីត្រូវសួរអ្នកច្បាប់ណាថាតើមេធាវីគេធ្វើអីណាមេធាវីរាជរដ្ឋាភិបាលគេធ្វើអីមេធាវីក្នុងវិស័យឯកជនគេធ្វើអីណាសួរឲ្យច្បាស់សិនបើចេមសុកឯងភ្លីភ្លើលងើបោកស្ងាត់ដឹងអីផងណែផៃវណ្ណៈមុននឹងលើកយករឿងហ្នឹងមកនិយាយបានពិភាក្សាសួរយោបល់មតិអ្នកច្បាប់មតិមេធាវីដើម្បីសុំឲ្យគេផ្ដាល់ពីព្រោះយើងអ្នកកសែតយើងអត់មានចេះច្បាប់ទេយើងអត់ដឹងថាមេធាវីធ្វើអីត្រូវធ្វើអីខុសយើងអត់ដឹងទេអញ្ចឹងយើងត្រូវសុំការចែករំលែកចំណេះដឹងអំពីមេធាវីមកវិញណែឥឡូវចេមសុកលើក1 2 3 4អញ្ចឹងជាយបល់បងជាយបល់ប្អូនជារបល់អ្នកច្បាប់របល់មេធាវីយើងត្រូវមានមតិឆ្លើយតបវាមិនណាអានេះគឺយើងសួរដើម្បីយើងយកចំណេះកុំខ្មាស់គេនឹងសួរគេយើងអត់ចេះយើងត្រូវសួរអ្នកចេះដើម្បីអ្នកចេះផ្ដល់ចំណេះនឹងមកយើងមានមូលដ្ឋានមកនិយាយបញ្យលប្រាប់ទៅវិញហើយបើយើងចង់និយាយពីមេធាវីយើងអត់មានសួរពីមេធាវីយើងអត់សួរពីអ្នកច្បាប់ហើយយើងមកធ្វើខ្លួនឯងជាអ្នកចេះហើយមកបចោតប្រកាន់គ្មានមូលដ្ឋាននិយាយចំទៅសូរបស់ចេមសុកនឹងខ្ញុំមិនចាក់ឲ្យបងប្អូនស្ដាប់ឡើងវិញគឺជាការបង្ហាញអំពីភាពល្ងង់ខ្លៅលើផ្លូវច្បាប់របស់ចេមសុកសុតសាបាទអញ្ចឹងខ្ញុំចង់បដៅចេមសុកចាស់ហើយមុននឹងនិយាយអីសូមឲ្យសួរគេសិនឧទាហរណ៍បើចេមសុកចង់និយាយអំពីរឿងមេធាវីត្រូវសួរមេធាវីសិនត្រូវសួរអ្នកច្បាប់សិនណាបើចង់និយាយអំពីជំងឺត្រូវសួរវេជ្ជបណ្ឌិតបើចង់និយាយអំពីវិស័យកសិកម្មត្រូវសួរអ្នកឯកទេសកសិកម្មមែនឯងធ្វើភ្លើធ្វើចេះឡាយសូអលែឥឡូវដល់តែឯងអញ្ចឹងទៅហាត្រឡប់តលិនមិនដឹងជាស្អីជាស្អីបាទនេះតាមខ្ញុំដឹងអាយដាំគីតិចទេសរដ្ឋមន្ត្រីទួមទុកបេសកកម្មពិសេសដែលជាប្រធានក្រុមមេធាវីស្ម័គ្រចិត្តរបស់សម្ដេចតេជោលោកធ្វើការអពើសម្រាប់អត់មានផងនោះសិតតប្រមាថអេដាមគីតិចនឹងក្រុមថាងធ្វើមេធាវីរងចាំតថ្នាក់លើបញ្ជីអីមួយថ្ងៃក៏អត់មានពេលសម្រាប់ផងនោះបាទហើយយើងទៅធ្វើអញ្ចឹងមិនកើតយើងទៅវាយប្រហារអញ្ចឹងយើងបំបាក់ទឹកចិត្តអរិញគ្នាឲ្យបងប្អូនខ្លះដែលអត់ចឹងអត់ដឹងរឿងអីមិនចេះច្បាប់ដែរគេជឿតែសុកតែស្គាល់តាមតែសុកទៅបាទនេះខ្ញុំគ្រាន់តែចង់បញ្យលខ្លះៗឲ្យចេមសុក
ដែលជាជនអវិជ្ជាផ្លូវច្បាប់ហ្នឹងឲ្យដឹងខ្លះកុំឲ្យគាត់ល្ងង់មិនដឹងខ្យល់អីខ្ញុំក៏មិនអ្នកច្បាប់ដែរប៉ុន្តែមុននឹងខ្ញុំនិយាយអីខ្ញុំបានសួរអ្នកច្បាប់ដើម្បីឲ្យអ្នកច្បាប់គេផ្ដល់មតិយោបល់មកយើងមានមូលដ្ឋានក្នុងការនិយាយមិនមែននិយាយទៅភ្លីភ្លើឲ្យគេស្ដាប់ឲ្យគេឌៀមគេស្ដោះទឹកមាត់ដាក់ទេដូចចែមសុកឯងនិយាយចឹងឃើញទេនិយាយចេញមកគេប្រតិកម្មទៅឥឡូវចែមសុកឯងមានអីតបើតតទាំងល្ងីល្ងើពកផ្ញាស់ហ្នឹងមកទៅឲ្យតែមានឲ្យតែមានមេធាវីចាត់ទុកថាប្រទេសនឹងអត់យុត្តិធម៌អញ្ចឹងចែមសុកឯងនៅអាមេរិកហ្នឹងប្រាប់ទៅប្រធានាធិបតីប្រាប់ទៅក្រសួងយុត្តិធម៌ទៅឲ្យទៅរំលាយមេធាវីចោលទៅណាអញ្ចឹងនេះរឿងក្តីមួយនៅក្នុងតុលាការអត់មានរដ្ឋមន្ត្រីក្រសួងយុត្តិធម៌អត់មានមន្ត្រីរបស់ក្រសួងយុត្តិធម៌មកឈរការពារក្តីនៅក្នុងអរិញតុលាការទេគឺមេធាវីដែលគាត់ប្រកបវិជ្ជាជីវៈផ្នែកផ្លូវច្បាប់នេះជាអ្នកមកការពារកូនក្តីរបស់គាត់តាមផ្លូវច្បាប់ឈរនៅក្នុងសាលាក្តីបាទមិនមែនមន្ត្រីក្រសួងយុត្តិធម៌ទេអញ្ចឹងបើខ្លួនឯងភ្លើអត់ដឹងអីចឹងមិនក៏មិនសួរគេណាមិនសួរគេខ្ញុំមិនបដិសេធទេរឿងរ៉ាវខ្លះវាអយុត្តិធម៌រឿងរ៉ាវខ្លះវាកាត់ក្តីមិនត្រឹមត្រូវបាទអញ្ចឹងហើយបានយើងរៀបរដ្ឋាភិបាលយកចិត្តទុកដាក់បង្កើតឲ្យមានមេធាវីស្ម័គ្រចិត្តនឹងមានរហូតដល់មានអង្គការរហូតនឹងសំបីតែគណៈមេធាវីរាល់ថ្ងៃហ្នឹងក៏គាត់មានក្រុមមេធាវីស្ម័គ្រចិត្តជួយប្រជាពលរដ្ឋដែលអត់គិតថ្លៃដែរក៏សួងយុត្តិធម៌រាល់ថ្ងៃនេះក៏បានបង្កើតនៅក្រុមមេធាវីជួយប្រជាជនដែលអត់គិតថ្លៃដូចគ្នាបាទពង្រាយគ្រប់ស្ទើរតែខេត្តគ្រប់ខេត្តក្រុងដើម្បីថាប្រជាពលរដ្ឋមានរឿងអីអត់ទៅតងមេធាវីដើម្បីមានការអីជួយប្រជាពលរដ្ឋយើងអានេះជាការយកចិត្តទុកដាក់ហើយក៏ជាផ្នែកមួយជួយពង្រឹងប្រព័ន្ធយុត្តិធម៌នៅក្នុងប្រទេសជាតិយើងដល់ទៅអាចែមសុកនិយាយព្រីព្រឿលងើពកគាត់ដឹងរឿងអីផងអត់ដឹងថាក្រសួងយុតិធម៌គេធ្វើអីមេធាវីគេធ្វើអីចៅក្រមគេធ្វើអីអัยការគេធ្វើអីក្លាមជីគេធ្វើអីណាអត់ដឹងតួនាទីរបស់អដែងភារកិច្ចរបស់មន្ត្រីមួយមួយផងហើយមកខំឡាយសូវៃបហាមកលើអដែងតុលាការមកលើមេធាវីមកលើអីបាទស្គួតសុតហ្មងអញ្ចឹងទេផៃម្នាក់ចង់បដៅចែមសុកណាបដាចែមសុកឲ្យចែមសុកធ្វើអីមួយបើភ្លើកុំធ្វើចេះណាបើចេះទាំងល្ងិចល្ងើឲ្យគេជេរនិយាយទៅខ្ញុំមិនខ្វល់ទេនិយាយទៅអេខ្ញុំទទួលស្គាល់ពីព្រោះថ្នាក់ដឹកនាំនៅក្នុងវិស័យយុតិធម៌រាល់ថ្ងៃនេះគឺខិតខំដើម្បីធ្វើយ៉ាងណាជួយពង្រឹងវិស័យយុតិធម៌នៅក្នុងប្រទេសជាតិយើងហើយប្រទេសណាក៏ដូចប្រទេសណាដែរគិតមិនផុតពីមានរឿងអយុត្តិធម៌ទេសំបីថានៅសហរដ្ឋអាមេរិកហ្នឹងមានចាប់ជនស្បែកខ្មៅម្នាក់កាត់ទោសដាក់ពន្ធនាគារ30ឆ្នាំខណៈដែលជនស្បែកខ្មៅនោះអត់មានទោសអីទេពាក់ព័ន្ធបទឃាតកម្មនោះចេញពីគុកមកវិញចង់ស័យវិសាតែក្រោយមករដ្ឋាភិបាលគេសងជឿចិត្តទៅលើអរិញរកការរបួសផ្លូវចិត្តដែលពលរដ្ឋម្នាក់នោះជនជាតិស្បែកខ្មៅម្នាក់នោះអត់បានប្រព្រឹត្តខុសអីទេគេកាត់ទោសដាក់គុក30ឆ្នាំរឿងហ្នឹងដូចជាផ្សាយផ្អើលពេញពិភពលោកជាង10ឆ្នាំមុនបាទវាមានអញ្ចឹងដែរវាធ្វើម៉េចហើយនោះសិតតែប្រទេសមហាអំណាចផងបាទប្រទេសចែមសុកនៅផងណាអញ្ចឹងទេអរិញសូមឲ្យចែមសុកចេះកែខៃនៅអវ័យដែលជាចំណុចអវិជ្ជមានរបស់ខ្លួនកុំតាំងខ្លួនធ្វើជាអ្នកចេះគ្រប់រឿងទាំងដែលខ្លួនឯងអត់មានបានធ្វើអីសោះអង្គុយតឡៃសូយកលុយហោលុយតាម YouTube និយាយឲ្យតែគេចាប់អារម្មណ៍បើនិយាយតាមតែឲ្យគេចាប់អារម្មណ៍និយាយទៅបាទមែនតាយើងនិយាយអីយើងនិយាយឲ្យវាមានគេហៅថានិយាយឲ្យវាមានទឹកមាត់ប្រៃណានិយាយទៅនិយាយឲ្យគេស្ដាប់ឲ្យគេទទួលយកបានណាបាទហើយបើយើងនិយាយចេញមកភ្លឺឲ្យគេជេរអញ្ចឹងយើងនិយាយធ្វើអីតាំងកពិតចែមសុកឯងនេះខ្ញុំត្រូវនិយាយបដៅធ្ងន់ណាប៉ុន្តែខ្ញុំនឹកឃើញថាអាចចាស់ហើយវាគ្មានបានប្រមាណទេខ្ញុំគ្រាន់តែបដៅប៉ុណ្្នឹងទៅបានហើយអញ្ចឹងទេ
មុននឹងនិយាយពាក់ព័ន្ធនឹងផ្នែកអីសួរគេផ្នែកនោះសិនកុំមកដាញ់អាងតែមានកាហ្វេ Facebook មួយនឹងទាញមក live show អញ្ចឹងបាទអញ្ចឹងទេរឿងចែមសុខខ្ញុំសូមនិយាយប៉ុណ្ណឹងបាទ